ទម្លាក់ចោលទម្លាប់នៃការផឹកស៊ីឥតប្រយោជន៍យើងបានដឹងស្ទើរតែគ្រប់គ្នាហើយថាការផឹកសូរ៉ាគឺជាផ្នែកមួយនៃការបំផ្លាញនៅទ្រព្យសម្បត្តិឬកាត់បន្ថយប្រាក់ចំណូលរបស់គ្រួសារក៏ប៉ុន្តែប្រសិនបើយើងទម្លាប់នៃការផឹកស៊ីដែលមិនចាំបាច់នោះយើងប្រកាសជាសល់ប្រាក់និងមានពេលវេលាគ្រប់គ្រាន់សម្រាប់ការសិក្សារៀនសូត្រព្រះពុទ្ធក៏ថាអ្នកប្រាជ្ញណាក៏និយាយដែរថាការផឹកសូរ៉ាជាប្រធាននៃសេចក្តីវិនាសដែរមានអ្នកខ្លះតែងតែរអ៊ូរទាំថាខ្ញុំគ្មានពេលទេប៉ុន្តែជាក់ស្ដែងខ្លួនបែរជាមានពេលវេលាគ្រប់គ្រាន់សម្រាប់ផឹកស៊ីមានពេលវេលាទៅធ្វើរឿងដែលបំផ្លាញដល់ខ្លួនឯងនិងគ្រួសារខ្លួនឬមានពេលវេលាធ្វើរឿងដែលមិនមែនជាគំរូល្អដល់កូនរបស់ខ្លួនទៅវិញខ្ញុំសូមបញ្ជាក់ថាការផឹកស៊ីក៏ជាមេនៃសេចក្តីវិនាសក្នុងចំណោមមេនៃសេចក្តីវិនាសទាំង4គឺអបាយមុខ4ដែលជាប្រធានឬជាមេនៃវិនាសនេះឯងមេនៃសេចក្តីវិនាសទាំង4នេះការប្រព្រឹត្តលើស្រីក្រៅពីប្រពន្ធខ្លួនការផឹកទឹកស្រវឹងការលេងល្បែងស៊ីសងនិងការសែបគប់ជាមួយនឹងមនុស្សអាក្រក់ឬយកមនុស្សអាក្រក់ជាមិត្តម្យ៉ាងទៀតនៅក្នុងនិច្ចសិលក៏មានការហាម5នៅការផឹកទឹកស្រវឹងនេះដែរគឺនៅត្រង់ចំណុចទី5នៃសិក្ខាបទទាំង5នេះឯងសរុបទៅការផឹកសូរ៉ាគឺធ្វើឲ្យយើងមានការខាតបង់ជាច្រើនដូចជាខណៈដែលយើងផឹកយើងនឹងបាត់បង់លុយកាក់លើការទិញស្រានៅពេលយើងផឹករួចហើយយើងនឹងស្រវឹងហើយបាត់បង់សតិស្មារតីលែងមានទំនួលខុសត្រូវលើខ្លួនឯងបានជាដើមចមនៃការបង្កហេតុផ្សេងដល់អ្នកដទៃនិងខ្លួនឯងដូចជាគ្រោះថ្នាក់ចរាចរណ៍ខណៈដែលយើងផឹកស្រាយើងក៏ខាតពេលវេលាក្នុងការរកស៊ីឬខាតពេលវេលាក្នុងការសិក្សារៀនសូត្រខាតពេលវេលាក្នុងការអានសៀវភៅជាពិសេសខាតពេលវេលាក្នុងការអភិវឌ្ឍសមត្ថភាពខ្លួនឯងបន្ថែមទៀតរឿងប្រឈមដ៏ចម្បងមួយទៀតគឺថានៅពេលដែលយើងផឹកស្រាសូវឹងរៀងរាល់ថ្ងៃយូរទៅយើងប្រកាសជាបង្ករោគឲ្យកើតមានដល់ខ្លួនយើងហើយបើយើងធ្លាក់ខ្លួនឈឺប្រកាសទេថាយើងខ្លួនមានពេលរកស៊ីមានពេលធ្វើការនិងមិនខាតបង់លុយកាក់ក្នុងការព្យាបាលជំងឺរបស់ខ្លួននោះអ្វីដែលអាក្រក់ជាងនេះទៅទៀតគឺថានៅពេលដែលអ្នកធ្លាក់ខ្លួនឈឺធ្ងន់អ្នកដែលជួបនឹងរឿងវេទនាជាគេនោះគឺខ្លួនអ្នកនិងគ្រួសារអ្នកឯងសោះឡើយដូច្នេះហើយអ្នកមិនអាចចង់ឲ្យខ្លួនអ្នកនិងគ្រួសាររបស់អ្នកជាពិសេសប្រពន្ធកូនរបស់អ្នកជួបក្តីវេទនាទេនោះអ្នកគួរតែគិតពិចារណាសារជាថ្មីហើយគួរតែលះបង់នៅចោលនៅការផឹកសូរ៉ានេះទើបជាការប្រសើរប៉ុន្តែបើអ្នកនៅតែបន្តសកម្មភាពបែបនេះនោះអ្នកកុំបន្ទោសនរណាម្នាក់ឲ្យសោះថានៅពេលដែលអ្នកជួបរឿងដូចដែលខ្ញុំលើកឡើងនេះអ្នកដែលគួរបន្ទោសគឺខ្លួនអ្នកនេះឯងហើយព្រោះថាខ្លួនអ្នកគឺជាមេរោគមហារីកដែលបំផ្លាញខ្លួនអ្នកគ្រួសាររបស់អ្នកសង្គមរបស់អ្នកនិងប្រទេសជាតិរបស់អ្នកការឈប់ឬមិនឈប់ផឹកស៊ីដែលឥតប្រយោជន៍នេះវាជាសិទ្ធិរបស់អ្នកទេគ្មាននរណាម្នាក់បង្ខំអ្នកឡើយអ្នកត្រូវដឹងខ្លួនអ្នកធម៌ជាហេតុឲ្យបានផលដោយសេចក្តីប្រាថ្នា4យ៉ាង1សទ្ធាសម្បទាដល់ព្រមដោយសទ្ធា2សីលសម្បទា
ដល់ព្រមដោយសិល 3. ចាកៈសម្បទាដល់ព្រមដោយការបរិច្ចាគទាន 4. បញ្ញាសម្បទាដល់ព្រមដោយបញ្ញាត្រកូលស្ដុកស្ដំដែលនឹងតាំងនៅយូរមិនបានព្រោះស្ថាន4យ៉ាង 1. មិនស្វែងរករបស់ដែលបាត់ទៅហើយ 2. មិនជួសជុលរបស់ដែលគ្រាំគ្រា 3. មិនដឹងប្រមាណក្នុងការចាយប្រើប្រាស់ទ្រព្យធន 4. តាំងស្ត្រីឬបុរសទ្រុសិលឲ្យធ្វើជាមេផ្ទះ អ្នកដែលចង់ឲ្យត្រកូលគង់វង្សនៅត្រូវលះវាសស្ថាន4យ៉ាងនេះចេញឲ្យបានធម៌របស់ខេរវាស4យ៉ាងសច្ចៈពិតត្រង់ដល់គ្នានឹងគ្នា 2. តមៈទូមានចិត្ត 3. ខន្តីអត់ធន់ 4. ចាកៈលះចែកវត្ថុរបស់ខ្លួនដល់បុគ្គលដែលគួរឲ្យជាដើម